ខ្ញុំកាន់កណ្ដឹងនៅមានខ្លាចគឺបំឡងជួបចិត្តថាចង់ជួបទាំងណា fake we fucking the sun ណាតើមានអ្នកណាដែលហ៊ានតតាំងប្រកែកបើខ្ញុំខ្លាំងអស់ចាបំបែកសសពជាមួយនឹងខ្លាំងខ្ញុំបូទំលុះឲ្យមរណាជាអកស្ទេខ្ញុំមិនផ្លេចឲ្យបុកដិតនឹងលីបែតហើយអ្នកដែលតេតឲ្យខ្ញុំមិនស្គាល់ឲ្យកុំលេខឹងកុំច្រណែនហើយចាប់ដៃគូគ្នាចោះលៀបដិតបើឲ្យណែនមកក្រុមទីសាដល់ខ្ញុំនិយាយបងវ៉ៃរឿងរបស់គេផ្ទេមកក្រុមខ្ញុំវិញយកបងរឿងដាក់តាំងលើហឹងទុកឲ្យធុះទៅចំណាញ់រូបពេលវេលាដែលមានឱកាសខ្ញុំនឹងប្រកាសលោកគាត់ចេញតម្លៃនៃការខំអុចធុះតាមរកដិតយកមកវិញកុំទន់អាសាយកុំទន់អាយុយកបងនំទៅធ្វើពួយពីព្រោះមកខាងចំណោមឯគ្មានអ្នកណាគេចេះខូចសង្ហាក៏កោសង្ហាឯគ្មានអ្នកណាគេស្អាតដូចចេញមកក្រុមគាត់ញ៉ែតែគាត់ថាមិនខុសដូចជាមិនសមទេថាមិនខុសដូចជាមិនសមទេថាមិនខុសដូចជាមិនសមទេអ្នកខ្លាំងជាប្រធានអ្វីបំបានលេងជាក្រុមជួបមួយសំឡេងជាមួយវ័យទាំងមកគួយដែលសង្ងំនិយមមិនណៃនឹងអធិណៃលេងសាច់ឬមេតែចាក់ចំបើមិនជួបប្រាក់ខ្ញុំឲ្យច្បាស់ទីថាមកខ្មាំងឬតែខ្ញុំហើយដូចជាលីរីខតសំផតក្រុមនារីចង់បានម៉ូដែលម៉ាម៉ៃក៏រឹកឲ្យសមនឹងជីវីសរសើរដល់ត្រង់ពូតែជំនាញនឹងទឹកក៏សមគាត់ទេតែអាចរកបានទស្សនៈស្អាតសម្រាប់មកថតអឹមវិញងាកមកមើលរាសាកាមេរ៉ា Sony 4K គាត់ស្គមតែស្អាតហើយជំនាញមួយ complete បើនិយាយឲ្យចំតែដូចជារឿងនៅលើក្រេគាត់ជំនាញខាងវិញចង្កេះមិនឲ្យចាញ់ទូជប៉ុនទេ